និងសូមស្វាគមន៍លោកលានមកកានកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដោយសហការជាមួយ True Dubai Bone Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឿងងំមនៅក្នុងស្ដីជំនឿលើប្រអមអាចទៅយេស៊ូគ្រីព្រមទាំងយកស្ដីជំនឿទៅអនុវត្តក្នុងជីវិតរស់នៅប្រចាំថ្ងៃ ក៏ដូចជាបង្រៀនអ្នកដូចឲ្យបានចម្រើនឡើងជាគិរិយារបស់សាទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកលានតាមដានស្ដាប់ការសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅព្រះកម្ពីទំនុកដំណកាងចំពុក2ខ១ដល់ខ2នៅក្នុងចំពុក2បាទវចនាមានចំណងជើងថា វិទ្យានកកម្មក្នុងប្រវត្តិសាស្ត្រមនុស្សបះបោទាស់នឹងព្រះជាម្ចាស់ការកាន់ព្រះគម្ពីរទំនប់ដំណការងគឺជាការកាន់ព្រះគម្ពីរដែលរៀបចំមានប្រព័ន្ធមានគួនមានຂណាតយ៉ាងរៀបរយជាទីបំផុតនៅក្នុងជំពូកមួយបបរិយាយអំពីមនុស្សមានពរហើយមនុស្សមានពរនោះទៀតសោតគឺព្រះអង្គម្ចាស់យេស៊ូគ្រីស្ទដែលទ្រង់យាងមកប្រសម្ពោធនៅលើផែនដីនេះហើយទ្រង់ជាលោកอาดានចុងក្រោយបង្អស់ជាមួយគ្នានេះជំពូកទី2គឺមានលក្ខណៈផ្ទុយពីជំពូកទី1គឺមនុស្សបះបោទាស់នឹងព្រះអង្គ ចម្ពុះទី1និងចម្ពុះទី2មានលក្ខណៈស្របដូចគ្នាបេះបិទទៅនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងការព្រះកម្ពីលកបាត់ព្រះកម្ពីលកបាត់ចាប់ដើមឡើងដោយមនុស្សមានពរនោះនៅក្នុងស៊ូនច្បាយអែនបន្ទាប់មកទៀតមនុស្សបានធ្វើការបះបោតសប្រឆាំងជាមួយនឹងព្រះជាម្ចាស់ត្រង់ក៏បានបង្កើតមនុស្សចេញពីស៊ូនច្បាររបស់ត្រង់ទៅទាំងពីពេលនោះមកមនុស្សมันអាចមានលទ្ធភាពអាចស្វែងរកឃើញព្រះដែលខ្លួនឯងទៀតទីព្រះកម្ពីទំនុកតម្កាងចម្ពុះ2បរិយាយអំពីសកម្មភាពបះបោ នៃកូនចៅរបស់លោកតាអាដាមគឺជាមនុស្សជាតិមិនតែប៉ុណ្ណោះនៅក្នុងជំពូក2ក៏បរិយាយអំពីវិនិតកម្មនៃប្រវត្តិសាស្ត្ររបស់មនុស្សលោកនៅក្នុងប្រវត្តិសាស្ត្រព្រះជាម្ចាស់ធ្វើការជាមួយនឹងមនុស្សលោកជំពូក2ប្រៀបឧបមាដូចជាឆាកដែលគេសម្ដែងនៅក្នុងរឿងល្ខោនឆាកទី1គឺសម្ដែងពីមនុស្សជាតិដែលរស់នៅលើโลกយើងនេះហើយនៅក្នុងឆាកនេះផងដែរយើងក៏ឃើញមានមនុស្សជាតិមានការប្រាស្រ័យទាក់ទងគ្នាក្នុងវិស័យពីរ គឺវិស័យតាក់ទងនៅអង្គើល្អព្រមទាំងវិស័យដែលតាក់ទងនៅអង្គើអាក្រក់នៅលើឆាកដែលមនុស្សលោកកំពុងតែសំដែងយើងក៏ឃើញថាមនុស្សលោកមិនសូវចេះសំដែងទូឲ្យបានល្អតរតែសោះឆាកទី2យើងក៏ឃើញថាព្រះជាម្ចាស់ទ្រង់ជាព្រះវរបិតាដែលមានបន្ទូលពីស្ថានសួគ៌មកតាក់ទងអំពីដំណើររឿងរបស់មនុស្សជាតិមិនតែប៉ុណ្ណោះយើងក៏ឃើញឆាកមួយទៀតគឺឆាកទី3ព្រះរិទ្ធបត្រារបស់ព្រះដែលគង់នៅខាងស្ដាំព្រះវរបិតាមានបន្ទូលពីដំណើរមនុស្សលោកដែរ បន្តមកទៀតយើងក៏ឃើញឆាកទី4ជាឆាកដែលកើតឡើងនៅលើโลกនេះផងដែរគឺជាអង្គព្រះវិញ្ញាណបរិស័ទព្រះជាម្ចាស់មានបន្ទូលចងក្រ ައި បងអស់ពីដំណើរមនុស្សជាតិរួចហើយទ្រង់ក៏កាត់រឿងនោះជាប្រវត្តិសាស្ត្ររបស់មនុស្សលោករហូតតរៀងមកយើងពិចារណាអំពីវិនិតកម្មរបស់មនុស្សជាតិហើយលើនេះសូមយើងបានពិចារណាអំពីឆាកជົດទី1ដែលសម្ដែងពីមនុស្សជាតិរស់នៅលើផែនដីរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរទំនុកតម្កើងចំពុះ2ខ1 ហេតុអ្វីបានជាអស់ទាំងសាសជ្រួលជ្រើមឡើងហើយជួនជីវទាំងពួងមានគុណណិតជាឥតសាដូចនេះមនុស្សគ្រប់ជាតិសាសគឺមានរាប់ទាំងបញ្ចូលសាសយុ다ក្នុងសតវតីគេនាំគ្នាប្រព្រឹត្តនៅអំពើមួយយ៉ាងដែលហៅថាជាអំពើបាបអសាសឥតកាមនុស្សលោកនៅក្នុងប្រវត្តិសាស្ត្រទូទាំងជានៅក្នុងក្រៀបុរេប្រវត្តិក៏ដូចជានៅក្នុងក្រៀប្រវត្តិសាស្ត្រដែរតែងតែនាំគ្នាប្រព្រឹត្តនៅអំពើបាបជាអសាសឥតកា ផែននេះនៅចំពោះប្រណេតព្រះជាម្ចាស់ទ្រង់រាប់ថាជាអំពើមិនបានការតើអំពើអ្វីទៅដែលព្រះអង្គម្ចាស់រាប់ថាជាអំពើមិនបានការនៅចំពោះប្រណេតរបស់ព្រះអង្គព្រះគម្ពីរទំនុកតម្កើងចំពោះ២ខ២បានប្រាប់ថាពួកមហាខ្សត្រនៅផែនដីលើកគ្នាឡើងពួកគ្រប់គ្រងទាំងប៉ុន្មានក៏ព្រឹក្សាគ្នាទាស់នឹងព្រះយេហូវ៉ាហើយទាស់នឹងព្រះអង្គដែលទ្រង់បានលៀបប្រែងឲ្យដោយពាក្យថាមានក្លៀមមួយដែលប្រាប់ថាពួកមហាខ្សត្រនៅផែនដី គឺសំដៅទៅលើអ្នកគ្រប់គ្រងវិស័យនយោបាយទាំងឡាយទាំងគួងនៅលើសកលលោកយើងនេះហើយក៏មានពាក្យថាពួកគ្រប់គ្រងទាំងប៉ុមពាក្យនេះគឺសំដៅលើអ្នកដឹកនាំសាសនាទាំងឡាយទាំងគួងដែលមានវត្តមាននៅលើផ្នែកដីរបស់ប្រទេសជាម្ចាស់ពួកអ្នកដឹកនាំនយោបាយនិងអ្នកដឹកនាំសាសនាបានពួតតៃគ្នាយ៉ាងរឹងមាំរួបរុំសាមគ្គីគ្នាជាកម្លាំងតើគេពួតតៃគ្នាប៉ះបោតោះទាស់ទឹងជាមួយនឹងអ្នកណាគេនាំគ្នាប៉ះបោតោះនឹងព្រះអង្គ ដែលទ្រង់បានលៀបព្រែងឲ្យអង្គដែលព្រះជាម្ចាស់បានលៀបព្រែងឲ្យនៅក្នុងព្រះសាសនាហេប្រឺហៅថាព្រះមេស៊ីចំណែកនៅក្នុងព្រះសាសនាក្រិកវិញហៅថាគ្រីស្ទុសនៅក្នុងព្រះសាសនាខ្មែរយើងហៅថាព្រះយេស៊ូគ្រីស្ទពតគម្ពីរនេះបើកបង្ហាញឲ្យយើងឃើញថានៅលើសកលលោកយើងទាំងមូលមានចលនាយ៉ាងគូក្រឹកក្រែងដែលបះបោតសទូទាំងនិងព្រះដ៏ជាប្រពုតិមវេដានិងព្រះអង្គម្ចាស់យេស៊ូគ្រីស្ទតើចលនានេះចាប់តាមពីពេលណា គម្ពីតកាចំព ুক 4បញ្ចាក់ប្រាប់យើងពីពួកមនុស្សក្នុងកាលវេលាដែលគេងើបឡើងនាំគ្នាបះបោតាស់នឹងព្រះជាម្ចាស់ហើយយើងឃើញនៅក្នុងព្រះគម្ពីតកាចំព ুক 4ខ24បានប្រាប់ថាកាលពួកជំនុំបានលើកដូចដូច្នោះនោះក៏បន្លឺឧទានព្រមគ្នាទូលដល់ព្រះថាអោព្រះតជាម្ចាស់សូមបំផុតអើងគឺទ្រង់ជាព្រះដែលបង្កាត់ផ្ទៃមេឃផែនដីនិងសមុទ្រហើយរបបទាំងអស់ដែលនៅស្ថានទាំងនោះផង តាមពលឺដែលព្រះកម្ពីព្រះជាម្ចាស់បានបើកសម្ដែងឲ្យយើងយល់សូមឲ្យយើងបានពិចារណាអំពីចលនានៃមនុស្សដែលបះបោតសជាមួយនឹងព្រះជាម្ចាស់និងអង្គព្រះយេស៊ូគ្រីស្ទឲ្យបានទីស្ដាប់បន្តិចនៅក្នុងព្រះកម្ពីកិច្ចការជំពូក4ខ24ដល់ខ25សម្ដែងថាកាលពួកជំនុំបានឮដោយដូច្នោះនោះក៏បន្លឺឧទានព្រមគ្នាទូលដល់ព្រះថាឱព្រះតដ៏ជាម្ចាស់ធំបំផុតអើយគឺទ្រង់ជាព្រះដែលបង្កើតផ្ទៃមេឃ ឯនដីនឹងសម្បត្តិហើយរបបទាំងអស់ដែលនៅស្ថានទាំងនោះផងត្រង់បានមានបន្ទូលដោយសារព្រះអោសលោកដាវីតជាអ្នកបម្រើទ្រង់ថាផែនអ្វីបានជាអស់ទាំងសះជ្រួលជ្រើមឡើងហើយជន់ចិត្តទាំងប្រមាណមានគុណិតជាអាសាអត់ការដូច្នេះអត្តបទនេះគឺដកស្រង់ទាំងស្រុងចេញពីក្នុងព្រះគម្ពីរទំនុកតម្កើងចម្ពោះ2នៅក្នុងព្រះគម្ពីរកិច្ចការចម្ពោះ4ខ26ក៏បញ្ជាក់បន្ថែមថាពួកមហាខ្សត្រនៅផែនដីលើគាឡើង ពួកគ្រប់គ្រងទាំងប៉ុន្មានក៏ព្រឹក្សាគ្នាទាស់នឹងព្រះអង្គម្ចាស់ហើយទាស់នឹងព្រះគ្រីស្ទនៃទ្រុងព្រះវិញ្ញាណបរិសុទ្ធនៃព្រះបាគសំដែងឲ្យយើងយល់អំពីអាចកម្បាំងដែលសរសេរបង្កប់ទុកនៅក្នុងព្រះកម្ពីទំនុកដំកាំងចម្ពុះ2ព្រះកម្ពីកាច់ការចម្ពុះ4ខ27សំតែងពីជុនទាំងឡាយដែលបាននាំគ្នាពួតដៃបះបោតនឹងព្រះម្ចាស់និងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទផលនេះបានសំដែងថា ប្រកាសមានហើយបិទនៅក្រុងនេះស្តេចហេរ៉ូតនិងលោកប៉ុនទីសពីឡាត់បានប្រជុំគ្នាព្រមទាំងពួកសាសដីនិងសាសន៍ស្រ៉ៃលទាស់នឹងព្រះយេស៊ូជាអ្នកបំរើបរិសិទ្ធរបស់ទ្រុងដែលទ្រុងបានចាក់ប្រេងតាំងឲ្យចលនាដែលអ្នកនយោបាយនិងអ្នកដឹកនាំសាសនានាំគ្នាងើបឡើងធ្វើការបះបោទាស់ជាមួយនឹងព្រះជាម្ចាស់និងអង្គព្រះយេស៊ូគ្រីស្ទគឺចាប់ដើមតាំងពីក្នុងប្រវត្តិសាស្ត្រកន្លងមក បច្ចុប្បន្នចលនានេះក៏បានរីកធំដោះដាលកាន់តែធំឡើងធំឡើងនៅក្នុងសកលលោកយើងទាំងមូល។បើយ៉ាងដូចនេះមែនតើពិភពលោកយើងនេះកំពុងធ្វើដំណើរឆ្ ien ទៅរកអនាគតដ៏ស្វាងឬកំពុងតែដាល់ចូលទៅក្នុងអនាគតដ៏ខ្មៅងងឹត។នៅທາງមុខមានអនាគតភ្លឺស្វាងផងក៏មានអនាគតដ៏ខ្មៅងងឹតផងដែរ។ព្រះម្ចាស់យេស៊ូវមានបន្ទូលពីព្រះអស់ទ្រង់ផ្ទាល់នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក13ខ24ដល់ខ39។ ដីអំពីដំណើរនេះអត្តបតនោះសម្ដែងអំពីផែនដីដែលព្រះជាម្ចាស់បានប្រោះគ្របគូចល្អរបស់ទ្រង់ពេលដែលស្រូវដោះឡើងស្រង�្ងែក៏ដោះជាមួយដែរប្រអងហាម5ដោះរៀបទ្រង់មិនអាចដកស្រង�្ងែចោលពីមទីគឺទុកឲ្យស្រូវហើយនឹងស្រង�្ងែទាំងពីរយ៉ាងដោះនៅជាមួយគ្នារហូតដល់ថ្ងៃដែលទ្រង់ជ្រុតចំរុតរបស់ព្រះអង្គដោយដែលខ្ញុំបានជម្រាបរ uit មកហើយថាអនាគតខាងមុខ គ like <tiny SCI> <tiny melodies> <tiny> ឺស្ថិតនៅក្នុងស្ថានភាពដែលកើតឡើងនាពេលសព្វថ្ងៃនេះផងដែរសព្វថ្ងៃអង្គរល្អក៏រីកលូតលាស់យ៉ាងខ្លាំងដែរហើយអង្គរល្អគូបណ្ដាច់គេគឺជាការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះច័ន្ទការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងគ្រាសព្វថ្ងៃនេះគឺមានលក្ខណៈរីកស្រាយយ៉ាងខ្លាំងក្រៃលែងកម្មវិធីផ្សាយព្រះបន្ទូលតាមវទ្យុក៏ដូចជាកម្មវិធីផ្សាយព្រះបន្ទូលតាមរយៈបុគ្គលម្នាក់ម្នាក់ដែរជាគ្រឹះបរិស័ទក៏កំពុងតែរីកស្រាយយ៉ាងពេញទំហឹង ប៉ុន្តែទោះជាយ៉ាងបណ្ដាញក្នុងពេលដែលព្រះបន្ទូលរបស់ព្រះចាស់កំពុងតែមានការរីកចម្រើនស្រងងាយក៏បានឡំខ្លួនដោះល្ងាយជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងក្រើនលើសលប់ទៅតាមនោះដែរខ្ញុំសង្កេតឃើញថាពួកសត្រូវបានធ្វើផែនការអាក្រក់គ្រប់បែបយ៉ាងដើម្បីបង្អាក់នៅរាល់ទាំងសកម្មភាពការងារនៃការផ្សព្វផ្សាយដំណឹងល្អរបស់ព្រះចាស់នៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកជាងឃើញថា គ្រៀបពីដើមចាប់តាំងពីសម័យលោកអត្តមរហូតមកដល់សម័យលោកណូសេមនុស្សមានចិត្តមួយគំនិតធំកោតខ្លាចដល់ព្រះជាម្ចាស់ព្រោះគេនៅកិត្តាព្រះជាម្ចាស់បានបង្កើតផែនដីយើងនេះមនុស្សសម័យនោះពិតជាមិនពិបាកទៅទួស្កល់ថាមានព្រះជាម្ចាស់គង់នៅលើផែនអីទេសម័យនោះបញ្ហាដែលគេជួបប្រទះយ៉ាងខ្លាំងគឺថាតើតើព្រះមានមួយអង្គឬក៏មានច្រើនអង្គព្រះជាម្ចាស់ប្រទៀងក្រាបពីនេះ១០ប្រការដល់លោកណូសេ តាមបីឲ្យមនុស្សអាចគិតថាគ្មានព្រះអណាធិតក្រៅពីទូអង្គព្រះត្រៃឯកតែទ្រង់បង្ការផ្ទៃមេឃនឹងខែណីមកឡើយដោយលែកនៅក្នុងព្រះគម្ពីរនិខະបណ្ណាំងចម្ពុ20ខ3ដល់ខ4សំតែងអំពីដំណាលនៅក្នុងសម័យនោះព្រះអង្គប្រទានក្រិតវិនិច្ឆ័យមកតាមបីគំឲ្យមនុស្សមានការយល់ច្រឡំថាមានព្រះជាចរើននៅក្នុងគណិតរបស់ខ្លួនទៅតិវិញនៅក្នុងប្រវត្តិសាស្ត្រសម័យព្រះបាទដាវីតនោះនៅលើโลกយើងនេះមនុស្សជាចរើនមិនជឿថាមានព្រះទេ ព្រះគម្ពីរទំនុកដំកើងចំពោះ14ខោ1ប្របាទដាវីតសរសេរថាមនុស្សល្ងងងក្លៅតែងติดក្នុងចិត្តថាគ្មានព្រះទេគេសុទ្ធតែជាមនុស្សភូចអាក្រក់គេបានប្រព្រឹត្តការដែលគួរស្អប់ខ្ពើមឥតមានអ្នកណាមួយដែលប្រព្រឹត្តល្អសោះជន់ដែលប្រកាសថាគ្មានព្រះជន់នោះគឺជាជន់ល្ងងងក្លៅសត្វជន់ល្ងងងក្លៅមិនមែនជាមនុស្សមិនចេះដឹងនោះទេអស់លោកអ្នកឯងជន់ខ្លះមានសញ្ញាបត្ររហូតដល់បណ្ឌិត3 4ជាន់ក៏មានដែរ ក៏ប៉ុន្តែគេមិនព្រមទទួលស្គាល់ថាមានព្រះជាម្ចាស់តែគ្រប់គ្រងនៅលើផែនដីនេះខេតនេះមានជាបាត់កំពីបានហៅជននោះថាជាជនដែលល្ងងជនដែលល្ងងគឺជាជនទាំងឡាយណាដែលបដិសេធមិនព្រមទទួលស្គាល់ព្រះជាម្ចាស់ដែលបានបង្កើតផ្ទៃមេឃនិងផែនដីបច្ចុប្បន្ននេះខ្ញុំយល់ថាចលនាដែលទោះទៅទាំងជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវគឺរីកសាយมันមិនក្រាន់តែម្ដំនេះបន្តិចម្ដំនោះបន្តិចទេអស់លោកអ្នកឯង គ <doorway Emmanuel> <House> <speaking inaría> ឺចលនាទាស់តតឹងនឹងព្រះអម្ចាស់យេស៊ូវបានរៀបចំចេញជាស្ថាប័នធំធំនៅក្នុងសកលលោកយើងហាមទីថងចលនាមួយនៅក្នុងចលនាជាច្រើនដែលងើបបះបោតាស់ជាមួយនឹងព្រះអម្ចាស់គឺចលនាសេរីនិយមនៅក្នុងចំណោមគ្រីស្ទបរិស័ទជួនដែលរាប់ថាខ្លួនគេជាគ្រីស្ទបរិស័ទតែមិនជឿលឺព្រះអម្ចាស់យេស៊ូវថាទ្រុងមកប្រសូតជាមួយនឹងនាងព្រហ្មចារីហើយគេមិនជឿលឺព្រះអម្ចាស់យេស៊ូវថាទ្រុងរសពីសកុតឡើងវិញនោះទេ ជនទាំងអស់នោះសុទ្ធតែជាអ្នកដែលត្រូវរាប់បញ្ចូលនៅក្នុងចំណោមគ្រឹះបព្វរិស័តដែរគឺពួកគេប្រកាន់គោលលទ្ធិសេរីនិយមចលនាប្រកាន់គោលលទ្ធិសេរីនិយមគឺរិចដោះដាយ៉ាងខ្លាំងរហូតដល់មានស្ថាប័នត្រឹមត្រូវតាមតបតាមຈំលួបរបស់លោកីយ៍យើងនេះថែមទៀតផងយេស៊ូរបស់ពួកពុជជនដែលប្រកាន់គោលលទ្ធិសេរីនិយមមិនតែត្លាប់រស់នៅលើផែនដីនេះទេយេស៊ូរបស់ពួកគេគ្រាន់តែជាយេស៊ូនៅក្នុងឧត្តមគតិរបស់ពួកគេតែប៉ុណ្ណោះ ដោយប្រើកិរិយាបះបោតាស់នឹងព្រះយេស៊ូវដែលសំតែងនៅក្នុងព្រះកំពីបិបចលនាបះបោតាស់ទាស់តឹងនឹងព្រះតៃជាប្រវត្តិវិតាននិងព្រះគ្រីស្ទជាព្រះរាជបត្រារបស់ទ្រង់គឺកំពុងតែមានសកម្មភាពរិ ட்ச ាយយ៉ាងខ្លាំងក្លានៅក្នុងសម័យដែលយើងកំពុងតែរស់នៅសព្វថ្ងៃនេះជូនទាំងនោះគឺពុតតែគ្នាទាស់នឹងព្រះយេហូវ៉ាហើយទាស់នឹងព្រះយេស៊ូវគ្រីស្ទដោយសំតែងចេញជាពាក្យសម្តីដោយតៃយើងបានឃើញនៅក្នុងព្រះកំពីបិតំណុត់ដំណកាលចំពុក2ខ3 តែបានប្រាប់ថាជោយើងបដិជ្ញាចំណងទ្រង់ហើយបោះខ្សែចងរបស់ទ្រង់ពីយើងចេញនៅទីនេះគេបានប្រាប់ថាគេចងបដិជ្ញាចំណងចេញពីព្រះជិមអាច h គេចងមានសេរីភាពតែគ្មានព្រំតានដូចខ្សែដាច់បង្គាគឺជាសេរីភាពតែគេធ្វើអីស្រាច់តែនឹងក្បាលចិត្តរបស់ពួកគេខ្ញុំសូមជូនឧទាហរណ៍ពីដំណាដែលគេចងបដិជ្ញាខ្លួនគេចេញពីការគ្រប់គ្រងរបស់ព្រះជិមអាច h មកជាជនដែលទីពាសេរីភាពគ្មានព្រំតែនដូចសេះដាច់បង្ហៀរព្រះជាម្ចាស់បានបង្កើតស្ថាប័នមួយសម្រាប់ឲ្យមនុស្សស្រីមួយរូបនិងមនុស្សប្រុសមួយរូបរៀបការជាមួយគ្នាជាប្រដៃប្រពន្ធដើម្បីបង្កើតជាគ្រួសារមនុស្សជាតិបច្ចុប្បន្នមនុស្សគេអត់ចូលចិត្តច្បាប់របស់ព្រះជាម្ចាស់បែបនោះគឺគេផ្សលាញ់គ្នាគេក្រនតៃរស់នៅជាមួយគ្នានោះគេរត់ថាជារឿងចាប់សັບគ្រប់មិនតែប៉ុណ្ណោះទៀតមានមនុស្សប្រុសរៀបការជាមួយនៅមនុស្សប្រុសមនុស្សស្រីរៀបការជាមួយនៅមនុស្សស្រី ហើយគេទទួលស្គាល់ថានោះគឺជាចំណងអាពាបាតែត្រឹមត្រង់ដែរ។កិរិយាទាំងនេះគឺជាកិរិយាតែប្រព្រឹត្តទៅពីព្រះបន្ទូលរបស់ព្រះជាម្ចាស់។ហើយគេបានរកថាគេបានប�ាច់ចំណងពីច្បាប់របស់ព្រះគឺគេមានសេរីភាពហើយ។តាមព្រះបន្ទូលសេរីភាពបែបនេះគឺជាសេរីភាពតែគ្មានព្រំតែក។ប៉ុន្តែទោះជាយ៉ាងនោះក៏ដែរ។ មនុស្សជាតិនាំគ្នាពួតតៃដោយប្រើសាមគ្គីធម៌បដិជ្ញាចំណងព្រមទាំងបខ្សែចងរបស់ព្រះជាម្ចាស់ចេញពីចិត្តកំណត់របស់ព្រះនាំគ្នានិយាយថាចូលយើងបដិជ្ញាចំណងត្រង់ហើយបខ្សែចងរបស់ត្រង់ពីយើងចេញតើអ្វីទៅដែលជាចំណងរបស់ព្រះជាម្ចាស់ចំពោះមនុស្សព្រះជាម្ចាស់ប្រទានក្របពីនិច១០ប្រការមកដល់មនុស្សលោកសូមឲ្យអស់លោកអ្នកយល់ហើយបានច្បាស់ថាអ្វីពិតតែខ្ញុំនិយាយសង្កត់ធ្ងន់ លើព្រះគុណរបស់ព្រះជាម្ចាស់ទើបមនុស្សបានតទួលសក្តិសង្គ្រោះក៏មិនមែនមានន័យថាខ្ញុំបង្រៀនឲ្យអស់លោកអ្នកធ្វើអំពើដែលបំពេញលឺក្រិតពិណី១០ប្រការនោះជាដាច់ខាតខ្ញុំគ្រាន់តែបង្រៀនថាក្រិតពិណី១០ប្រការมันអាចនាំនៅសក្តិសង្គ្រោះមកដាល់អស់លោកអ្នកបានតែប៉ុន្តែលោកអ្នកមិនត្រូវធ្វើការបំពេញលឺក្រិតពិណី១០ប្រការជាដាច់ខាតព្រះអង្គប្រទានក្រិតពិណី១០ប្រការមកដើម្បីការពៀសវត្តភាពមនុស្សដែលរសនៅលើផែនដីនេះ ដោយសារតែមនុស្សលោកនាំគ្នាប្តេជ្ញាចំណងនឹងដោះខ្សែរបស់ត្រង់ chainId បានជាប្រទេសជាតិនីមួយៗចាប់តាមមានអនិតិរដ្ឋយ៉ាងជូរជុនមនុស្សលែងស្ដាប់ពីព្រះអក្រដ្ឋជនមិនដែលទទួលទោសតាមអំពើអាក្រក់តែពួកគេបានប្រព្រឹត្តនោះទេដូច្នេះហើយបានជាយើងឃើញមានកេតកម្មក ravel ប្រព័ន្ធទលាការកើឡើងយ៉ាងដោះដាលរិចដោយផ្សិតនៅក្នុងសង្គមយើងនៅពេលបច្ចុប្បន្នគេនាំគ្នាចង់បានសេរីភាពជាសេរីភាពបែបសេះដាច់បងហៀគ្មានប្រំដែ មនុស្សលោកมันអាចរស់នៅដោយជាកោដាច់គន្លោះបែបនេះបានទេអោះលោកព្រះជាម្ចាស់ចង់បាច់ត្រូវតែខ្លោះមនុស្សលោកឲ្យត្រឹតវិន័យរបស់ទ្រង់ដើម្បីឲ្យមនុស្សលោកអាចមានជាបសុផានខ្លះក្នុងការរស់នៅក្នុងសង្គមបច្ចុប្បន្នយើងរស់នៅក្នុងពិភពលោកមួយដែលខាងវិស័យនយោបាយនាំឲ្យយើងមានការច្របុកប្រប៉ាល់នៅក្នុងវិស័យសិល្បៈមានអំពើពុករលួយនៅក្នុងវិស័យប្រលឹងវិញ្ញាណមានការសម្រាប់សម្រួលมันប្រកັນជំហរបានច្បាស់លាស់ថាណាមួយក៏ ຫນ້າមួយត្រូវនោះឡើយចំពោះនៅក្នុងវិស័យសង្គមវិញយើងឃើញមានភាពកောက်ក្តៅខុសចំណងចំណែកឯការប្រាស្រ័យផ្ុនធានធម្មជាតិសម្រាប់ប្រទេសនីមួយនីមួយគឺមនុស្សមួយពួកខ្លះប្រើយកតែឯងឯអ្នកឯទៀតក្ររហមរហ័មទាំងអស់យើងຮູ້នៅក្នុងពិភពលោកមួយដែរมันមានសមត្ថភាពអວຍតลอดតែសោះអស់លោកអ្នកបងប្អូនបើលោកអ្នកចង់ដឹងថាតើខ្ញុំមានអារម្មណ៍យ៉ាងណាដែរខ្ញុំចង់ជំរាបអស់លោកអ្នកបងប្អូនតាមត្រង់ថា យើងមិនសប្បាយចិត្តនឹងរឿងបែបនេះតែកំពុងតែកាក់ឡើងនោះទេយើងពិចារណាអំពីវិទ្យានកម្មនៃព្រះត ೋಷ ាប្រព័ន្ធវិទ្យាតើព្រះជាម្ចាស់នៃស្ថានសួគ៌ត្រង់មានបំណងប្រហារតេយ៉ាងណាអំពីដំណើរមនុស្សជាតិដែលរសនៅប្រកបដោយភាពច្របូកច្របល់យ៉ាងដូច្នេះព្រះគម្ពីរទំនុកតម្កើងចំពុខ2ខ4ឯព្រះតែគង់នៅស្ថានសួគ៌ត្រង់នឹងសើចព្រះអង្គម្ចាស់ត្រង់នឹងចំអកឲ្យព្រះអង្គត្រង់សើចចំអកដល់មនុស្ស តាមសំ نائ តើជាសំ نائ អសប្បាយឬក៏ជាសំ نائ ចម្បาะនៅក្នុងព្រះកម្ពីមានហេតុការណ៍ជាច្រើនដែលសាច់អសប្បាយអ្នកខ្លះយល់ថាក្រុមជំនុំរបស់ព្រះជាម្ចាស់ជាកន្លែងធន់ត្រន់ជាកន្លែងតបប្រមល់និងជាកន្លែងសម្រាប់ទទួលអ្នកតាត់ច្រកសូមជ្រាបថាព្រះកម្ពីសំដែងពីក្រុមជំនុំរបស់ព្រះជាម្ចាស់គឺជាកន្លែងរីករាយកន្លែងអសប្បាយជាកន្លែងដែលយើងមានសក្តីសុខ នៅក្នុងព្រះគុណនៃព្រះអង្ម្ចាស់ព្រះយេស៊ូវព្រះបន្ទូលរបស់ព្រះជាម្ចាស់មានកន្លែងជាច្រើនដែលធ្វើឲ្យយើងសើចអរសប្បាយផុសចេញពីដួងព្រលឹងរបស់យើង clear ដែលថាឯព្រះដែលគង់នៅស្ថានសួគ៌ត្រង់នឹងសើចចំអកឲ្យគេតែតាមសកម្មភាពដែលមនុស្សលោកបានប្រព្រឹត្តព្រះជាម្ចាស់ត្រង់ទោតពីស្ថានសួគ៌មកហើយសើចដល់មនុស្សលោកថាមនុស្សលោកដ៏ល្អិតល្អអួយឯងតើឯងកំពុងធ្វើដៃគ្នាធ្វើអីព្រះអង្គទោតឃើញមនុស្សលោកហើយក៏សួរ មនុស្សលោកថែមទៀតថាតើឯងអាចធ្វើអ្វីបានដល់យើងដែរឬទេគឺព្រះអង្គទ្រង់ហួសព្រះតីរបស់ទ្រង់អំពីភាពល្ងង់ខ្លៅរបស់មនុស្សដែលពួតដៃគ្នាទាស់ប្រឆាំងជាមួយនឹងព្រះដែលបង្កើតខ្លួនមកកន្លងមកមានមនុស្សច្រើនណាស់ដែលធ្វើជាអ្នកដឹកនាំចលនាបះបោរទាស់ជាមួយនឹងព្រះជាម្ចាស់លោកមូសូលីនីបង្កាត់ចលនាបះបោរទាស់នឹងព្រះជាម្ចាស់ដែលប្រកែកថានៅលើលោកនេះគ្មានព្រះជាម្ចាស់លោកស្តាលីន បានរាប់ជំនឿដល់ព្រះជាម្ចាស់ថាជាអភិានសម្រាប់សង្គមជន់ខ្លះទៀតដែលរសនៅលើលោកនេះធ្លាប់ផ្ទាស់ទៅតឹងជាមួយនឹងព្រះជាម្ចាស់ផងដែរសប្ដងថ្ងៃតើជន់ទាំងនោះនៅឯណាអស់លោកអ្នកបងប្អូនអើយសប្ដងថ្ងៃនេះជន់ទាំងនោះកំពុងតែទទួលទានធូលីដីនៅឯស្ថានខ្មុំប្រលឹងមនុស្សឡាជន់ណាដែលហ៊ានងើបផ្ទាស់ទៅតឹងនឹងព្រះជាម្ចាស់ច្បាស់ជាព្រះជាម្ចាស់សើចចំអកដល់ជន់លងីលងើនោះជាពិតប្រាកដ សោមកំដេកយល់សពមនុស្សលោកដែលគ្រាន់តែជាធូលីដីហេតុអីហ៊ានងើបតសតឹងជាមួយនឹងព្រះជាម្ចាស់អស់លោកអ្នកគ្មានលັດតិភាពដ៏តិចតួចណាដែលអាចទាស់ប្រឆាំងជាមួយនឹងព្រះអង្គបានទេនៅក្នុងព្រះកម្ពីទំនប់តម្កាំងចម្ពុខ25រួចតรงនឹងមានបន្ទូលដល់គេដោយសេចក្តីក្រោតនៃទ្រងព្រមទាំងបំភៃគេដោយសេចក្តីខកខើផងថានៅទីនេះបានបង្ហាញថាសេចក្តីក្រោតរបស់ព្រះជាម្ចាស់ ពុតជាត្រូវធ្លាក់មកលើផែនដីនេះជិះពុតប្រកបទោះបីមនុស្សលោកខ្លួនឯងបង្កើតជាស្ថាប័នធំប្រពន្ធផ្ទៃមេឃទោះនឹងព្រះជាម្ចាស់កដោយក៏ព្រះអង្គមិនដែលបដូរផ្លាស់ផែនការរបស់ទ្រង់ឡើយហើយព្រះអង្គក៏មិនដែលមានការព្រឺខ្លាចចំពោះអំពើអាក្រក់របស់មនុស្សដែរព្រះអង្គទ្រង់នឹងបញ្ជូនសេចក្តីក្រោតរបស់ទ្រង់មកកាន់ផែនដីតាមផែនការកំណត់របស់ព្រះអង្គសប្ដថ្ងៃនេះ ព pues ្រះអង nah. ្គក evet> ំពុងតែហៅមនុស្សលោកជាច្រើនឲ្យបែចេញពិចារណាបាស់បោទាស់នឹងព្រះអង្គនោះមកឲ្យពួកគេមកគោរពព្រះអង្គទោះបਾពួកគេជាអ្នកនយោបាយទោះបਾពួកគេជាអ្នកដឹកនាំសាសនាក៏ដោយសូមបញ្ឈប់ការពួតដៃគ្នាទាស់ទៅទឹងជាមួយនឹងព្រះជាម្ចាស់និងអង្គព្រះយេស៊ូវទៅនៅក្នុងព្រះគម្ពីរហេព្រើរជំពូកទី10សំដែងថាបិទឯព្រះដែលគ្រប់របស់ទាំងអស់សម្រាប់ទ្រង់ហើយដោយសារទ្រង់ កាលទรงចង់នាំកូនជីច្រើនមកក្នុងសរិយល្អនោះគួកបបីឲ្យទ្រង់បានធ្វើឲ្យແມ່នៃសក្តិសិទ្ធិសង្គ្រោះរបស់គេបានគ្រប់លក្ខដោយរងតុបលម្បាក់នៅក្នុងខនេះបានប្រាប់ថាព្រះជាម្ចាស់កំពុងត្រハមនុស្សគ្រប់ជាតិសាសគ្រប់ពေါ်សម្បល់គ្រប់និន្នាការនយោបាយគ្រប់សាសនាឲ្យបែមករូបព្រះអង្គព្រឹទ្ធកាដែលទ្រង់កំពុងតែធ្វើសបថ្ងៃគឺទ្រង់ផ្ដល់ឱកាសដល់មនុស្សដែលរស់នៅលើផែនដីយើងនេះមិនតែប៉ុណ្ណោះ ព្រះអង្គមានផែនការមួយទៀតដែលត្រង់បានសម្ដែងនៅក្នុងព្រះគម្ពីរដំណុកដំកើងចំពုပ်2ខ6អញបានតាំងស្ដេចរបស់អញឡើងហើយគឺនៅស៊ីយ៉ូនជាភ្នំបស់រដ្ឋរបស់អញព្រះជាម្ចាស់កំពុងរៀបចំផែនការដោយมันមានសក្តីវិច្ឆ័យมันមានការស្เตាក់ស្ទើมันមានការស្របសម្រួលដើម្បីតាំងរាជរបស់អង្គព្រះយេស៊ូវនៅលើផែនដីនេះមានអ្នកខ្លះនិយាយថាព្រះអង្គម្ចាស់យេស៊ូវมันទាន់យាងមកឆាប់ៗទេ ការពុតប្រអងមិនយាងមកតាមគណិត껃របស់យាងឡាយអស់លោកអ្នកបងប្អូនក៏ប៉ុន្តែប្រអងពុតជាយាងមកមែនឯពេលវេលាណោះយាងជាមនុស្សអត់អាចនឹងបានទេប្រអងមិនបង្ហាកាដែលត្រង់ត្រូវយាងមកនោះទេប្រអងសន្យាថាយាងមកត្រឡប់មកកាន់ផែនដីនេះជាពុតប្រកາດហើយយើងបានដឹងយ៉ាងច្បាស់ថាត្រង់គឺជាព្រះដែលរក្សាគ្រប់ទាំងព្រះបន្ទូលសន្យារបស់ត្រង់ យើងពិចារណាអំពីវិនិច្ឆ័យកម្មនៃព្រះដែលជាព្រះរាជាបត្រានៅក្នុងព្រះគម្ពីរទំនុកតម្កើងជំពូក2ខ7អញ្ញនឹងថ្លែងប្រាប់ពីច្បាប់នេះគឺព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងអញ្ញថាឯងជាកូនអញអញបានបងកើតឯងនៅថ្ងៃនេះខ7គម្ពីរនេះគឺបរិស័ទមួយក្រុមដែលហៅថាស្មល់បន្ទាល់របស់ព្រះយេហូវ៉ាគេបានយកមកសម្អាងថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះរាជាបត្រាដែលព្រះវរបិតាបងកើតមកពោលគឺព្រះយេស៊ូវគ្រីស្ទ มันបានគង់នៅក្នុងសំណុំទួអង្គនៃព្រះត្រៃឯកទេខ្ញុំយល់ថាក្រុមនេះគេបកស្រាយព្រះកម្ពីខុសឆ្គងខ្លាំងណាស់ព្រះវិញ្ញាណបរិសុទ្ធនៃព្រះបានបើកសម្ដែងឲ្យសពវៈពលយល់អំពីការអាតកំបាំងនេះដោយដែលមានចែងនៅក្នុងព្រះកម្ពីកិច្ចការចំពុក13ខ33ថាព្រះបានធ្វើសម្រាប់តាមសេចក្តីសັນញ្ញាត្រង់ដល់យើងជាពូជនៃពួកអាយកោនោះឲ្យដោយត្រង់បានប្រោសឲ្យព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញ ដោយមានសក្តិໄចញຕົកមកក្នុងទំនុកដំកើងប័ត្រទី2ថាឯងជាកូនអញអញបានបងកើតឯងនៅថ្ងៃនេះខនេះមិននិយាយសម្ដៅទៅកំណើតកើតរបស់ព្រះអម្ចាស់យេស៊ូទេគឺនិយាយសម្ដៅទៅកាន់ព្រះអម្ចាស់យេស៊ូដែលទ្រង់រសពីសកុតឡើងវិញព្រះយេស៊ូគ្រីស្ទរសពីសកុតឡើងវិញចេញពីភ្នូររបស់លោកយូសែបព្រះអម្ចាស់យេស៊ូគ្រីស្ទគឺជាព្រះរាជបុត្រាដែលកੁੰងនៅតាំងពីអស់កាលជីនិច ទ្រង់គង់នៅក្នុងសំណុំទូអង្គព្រះត្រៃឯកដែលមានព្រះវរបិតាព្រះរិជបត្រានិងព្រះវិញ្ញាណបរិសុទ្ធអង្គទាំង៣រួមគ្នាតែមួយគឺទ្រង់គង់នៅតាំងពីអតកាលរហូតដល់អតកាលរៀងទៅព្រះអម្ចាស់យេស៊ូវមិនមែនជាទូអង្គដែលព្រះវរបិតាបានបងកើតនោះទេប៉ុលព្រះអង្គគឺទ្រង់ជាទូអង្គស័ន្តបក្កលដែលទ្រង់ជាទូអង្គមនុស្សសត្វនិងជាព្រះជាម្ចាស់សត្វសាស្ត្រ ព្រះគម្ពីរទំនុកដំកើងជំពូក2ខ7សំដែងយ៉ាងច្បាស់អំពីគោលលទ្ធិនេះព្រះដ៏ជាប្រវោបេដាត្រង់បានមានព្រះបន្ទូលជាបន្តទៀតនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក2ខ8ចូលសូមពីអញនោះអញនឹងឲ្យសះទាំងឡាយដល់ឯងទុកជាមរតកហើយអស់ទាំងចុងផែនដីទុកជាគេអាកររបស់ឯងព្រះជាម្ចាស់បានប្រគល់សះទាំងឡាយដល់ព្រះយេស៊ូវគ្រីស្ទជាមរតកព្រះអង្គក៏ប្រគល់ចុងផែនដីទុកជាគេអាករដល់អង្គព្រះយេស៊ូវដែរ ព្រះអង្នេះគឺជាព្រះអង្ម្ចាស់យេស៊ូវដែលត្រូវគេយកទៅឆ្កាងនៅលើឈើឆ្កាងត្រង់នេះហើយជាអង្គដែលគេយកទៅបោះដាក់គូលនៅលើអង្គត្រង់គឺជាអង្គដែលគេចាក់ឆ្អឹងជំនីរបស់ត្រង់គេមើលទៅហាក់ដូចជាព្រះអង្គសុគតបាត់ទៅហើយតាមពិតអោះលោកអ្នកបងប្អូនហើយព្រះគ្រីស្ទត្រង់កំពុងតែគង់តែគង់នៅខាងស្ដាំព្រះវរបិតាហើយត្រង់នឹងយើងត្រឡប់មកវិញគ្រប់ក្រងផែនដីយើងនេះព្រះគម្ពីរទំនុកតម្កើងចម្ពុះ2ខ9 នឹងបំបាក់បំបែកគេដោយដំបងដែកព្រមទាំងបោកកំតិចគេទៅដូចជាភិក្ខុនៈរបស់ជាងស្មូនខនេះបរយាយអំពីព្រឹត្តិការដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់យាងត្រឡប់មកវិញជាលើកទី2នៅពេលនោះព្រះអង្គទ្រង់យាងមកដើម្បីវិនិច្ឆ័យដល់ពិភពលោកនិងមនុស្សលោកដែលរស់នៅកន្លងមកមកទល់ពេលដែលព្រះអង្គម្ចាស់ទ្រង់យាងត្រឡប់មកវិញព្រឹត្តិការនេះគឺជាព្រឹត្តិការដែលព្រះជាម្ចាស់ទ្រង់យាងមកជាលើកទី2ព្រះអង្គមិនបានយាងមកដើម្បីផ្ដោតសេចក្ដីសង្គ្រោះ ព្រះយេស៊ូវយាងមកជាលើកទី២គឺមកដើម្បីបំបាក់អស់ទាំងប្រព័ន្ធទាំងឡាយណាដែលបះបោទាស់ប្រឆាំងជាមួយនឹងព្រះអង្គព្រះអង្គនឹងយាងមកដើម្បីពង្រៀបមនុស្សបះបោព្រះអង្គនឹងធ្វើឲ្យអ្វីៗទាំងអស់ដែលមានភៀបច្របូកច្របល់ឲ្យមានសណ្តាប់ធ្នាប់ឡើងវិញព្រះអង្គធ្វើការនោះដើម្បីប្រោតដម្បងដាច់របស់ត្រង់ហេតុអីបានជាត្រង់ត្រូវប្រោតដម្បងដាច់របស់ត្រង់ពីព្រោះមនុស្សលោកទាំងអ្នកដឹកនាំនយោបាយទាំងអ្នកដឹកនាំសាសនា នាំគ្នាពួកដៃបង្ការស្ថាប័នយ៉ាងធំដើម្បីទាស់ប្រឆាំងជាមួយនឹងព្រះជាម្ចាស់គ្មានមនុស្សលោកណាអាចបំបាក់បំបាយប្រព័ន្ធអរឹងមមរបស់គេបានទេក៏ប៉ុន្តែព្រះបានប្រទានរាជដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទដែលទ្រង់ត្រូវជៀងត្រឡប់មកវិញហើយទ្រង់នឹងធ្វើឲ្យចលនាដែលគេទាស់តឹងជាមួយនឹងព្រះអង្គត្រូវបរាជ័យគ្រប់ច្រកលហោសូមអស់លោកអ្នកជ្រាបចោះថាព្រះអង្គពិតជាជៀងមកជំនុំចម្រាស់ផែនដីយើងនេះមែន ទោះបីជាការជំនុំជម្រះនោះมันទាន់ដល់ពេលក៏ដោយយើងរួចនៅក្នុងពិភពលោកដែលកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់សក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់យើងពិចារណាអំពីវិញ្ញណកម្មនៃព្រះដ៏ជាព្រះវិញ្ញាណបរិសុទ្ធប្រវត្តិសាស្ត្ររបស់មនុស្សលោកគឺជាវិញ្ញណកម្មរបស់ព្រះជាម្ចាស់ដែលទ្រង់ធ្វើជាមួយមនុស្សលោកមនុស្សលោកងើបឡើងបះបោរទាស់ជាមួយនឹងព្រះជាម្ចាស់ព្រះបបិតាសាវជាម្អតដល់សកម្មភាពទាំងឡាយដែលមនុស្សលោកធ្វើ ហើយគេទាស់ប្រឆាំងជាមួយនឹងព្រះអង្គទ្រង់បញ្ជួនព្រះរាជបត្រារបស់ទ្រង់ឲ្យមកជំនុំជម្រះដល់ពិភពលោកទាំងមូលព្រះវិញ្ញាណបរិស័ទមានបន្ទូលជាចំក្រៃបង្អោះដើម្បីកាត់ទុកប្រវត្តិសាស្ត្រជានិច្ចជាนิរន្តរតទៅឥឡូវនេះព្រះវរបិតាមានបន្ទូលអំពីព្រះវិញ្ញាណបរិស័ទថាដែលយើងឃើញនៅក្នុងព្រះកម្ពីតំណុត់នំកើងជំពូក2ខ10ដល់ខ11ដូចនេះឲ្យពួកមហាក្សត្រទាំងប៉ុន្មានអើយជោប្រព្រឹត្តដោយប្រាជ្ញាចោះឲ្យពួកអស់ទាំងចៅក្រមនៅផែនใดអើយ ចូលទទួលសេចក្តីផ្ចាល់ចោះចូលគោរពដល់ព្រះយេហូវ៉ាដោយកោតខ្លាចហើយមានសេចក្តីអំណរដោយញរន្ទត់នៅពេលដែលខ្ញុំសិក្សាព្រះបន្ទូររបស់ព្រះអង្គខ្ញុំឃើញថាព្រះទ្រង់ជាអង្គនិច្មីបណិកកនៃពិភពលោកយើងនេះទាំងមូលដែលទ្រង់តែងតែប្រឈមមុខជាមួយនឹងអ្នកដឹកនាំធំធំខាងនយោបាយនៅក្នុងសកលលោកយើងនៅក្នុងប្រវត្តិសាស្ត្រកន្លងទៅព្រះអង្គបញ្ជូនលោកយូសែបឲ្យទៅប្រឈមមុខជាមួយនឹងលោកផារ៉ោន មិនតែប៉ុណ្ណោះព្រះអង្គបានជូននាយករដ្ឋមន្ត្រីដានីយ៉ែលឲ្យក្រោកឈរប្រជុំមុខជាមួយនឹងព្រះបាទនេប៊ូខនេសាព្រះបាទនេប៊ូខនេសាព្រមទទួលថាព្រះជាម្ចាស់ទ្រង់ជាម្ចាស់ទ្រង់ជាព្រះអង្គសំគ្រោះមិនតែប៉ុណ្ណោះព្រះអង្គម្ចាស់ទ្រង់បានជូនហៅរារបស់ទ្រង់ឲ្យទៅប្រជុំមុខជាមួយនឹងស្ដេចអូហាសុរុសនិងស្ដេចពើស៊ីចំណែកស្ដេចណាប៉ូលេអុងវិញលោកយល់ថាព្រះជាម្ចាស់បានផ្ដល់សិទ្ធិសេរីភាពឲ្យលោកធ្វើជាអ្នកដឹកនាំព្រះវិញ្ញាណបរិសុទ្ធនៅព្រះជាម្ចាស់ កំពុងតែប្រជុំមុខជាមួយនឹងអ្នកដឹកនាំខាងនយោបាយក្រុមនិន្នាការទាំងអស់នៅក្នុងសកលលោកនេះមិនតែប៉ុណ្ណោះព្រះជាម្ចាស់បានមានបន្ទូលជាបន្ថែមទៀតនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក2ខ12ចូលថើបព្រះរាជបត្រាក្រែងត្រង់ខ្ញាលឡើងហើយឲ្យឯងរាល់គ្នាត្រូវវិនិច្ឆ័យតាមផ្លូវត្បិតមិនតិចទៀតសេចក្តីខ្ញាលរបស់ទ្រង់នឹងឈូលឡើងមានពរហើយអស់អ្នកណាដែលយុកត្រង់ជាទីពឹងជ្រកពាក្យនេះបើតាមបណ្ឌិតចត្រូអិត លោកមានប្រសាសន៍ថាការថើបព្រះរាជបត្រាគឺជាការបង្ហាញនៅការទទួលស្គាល់និងការជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទការថើបមានពីរយ៉ាងយូដាអេសការយុតថើបអង្គព្រះយេស៊ូដោយរាប់ព្រះអង្គថាជាសត្រូវប៉ុន្តែមានការថើបដែលមានន័យថាទទួលជឿព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទការថើបគឺជាការប្រើសុខឆន្ទៈសេរីរបស់មនុស្សលោកដែលព្រះអង្គម្ចាស់បានប្រទានដល់គេរៀងខ្លួនមនុស្សលោក អាចជ្រើសរើសថើបព្រះយេស៊ូវដោយជឿឬក៏ជ្រើសរើសថើបព្រះយេស៊ូវដោយចាត់ទុកព្រះអង្គជាថ្មាំងសត្រូវរបស់ខ្លួនអញ្ចឹងមនុស្សលោកមានសິດជ្រើសរើសទៅទទួលជឿឬក៏មិនទទួលជឿក៏ប៉ុន្តែព្រះវិញ្ញាណបរិសុទ្ធនៃព្រះជាម្ចាស់ចង់ឲ្យមនុស្សលោកគ្រប់រូបថើបអង្គព្រះយេស៊ូវដោយទទួលជឿព្រះអង្គអ្នកណាដែលបានប្រព្រឹត្តយ៉ាងដូចនោះគឺព្រះអង្គម្ចាស់បានរាប់ថាជាអ្នកដែលមានពរ ព្រះអង្គម្ចាស់មានព្រះបន្ទូលហើយថាមានពរហើយអស់អ្នកណាដែលយកព្រះអង្គម្ចាស់យេស៊ូជាទីពឹងជ្រកបាទអស់លោកអ្នកយើងសូមស្លេះការសិក្សាការគម្ពីទំនុកដំណការងត្រឹមតែប៉ុណ្ណេះសិនទុំរំជួលគ្នាសាយជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់បានប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់ៗគ្នា ទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True The Bible Network ចាក់ផ្សាយតាមរយៈវិទ្យុ Crusafm 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍តាមពេលនឹងម៉ោងដដដែលបើសិនជាព្រឹត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទំនាក់ទំនងមកយើងខ្ញុំតាមលេខ089 995540និង069 995540 លោកអ្នកក៏អាចទាញយកតាមក ਿਹ ហតំព័រឬ mobile app familyfm.org ស <laughs> ូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹង ក៏ដូចជាលើកទឹកចិត្តដល់ប្រិមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនិងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ